សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះជាមួយនឹងរបៀបអាំងខ្មុំចំពោះការអាំងខ្មុំថ្ងៃនេះចង់ផ្ញើជូនដល់បងប្អូនទាំងអស់គ្នាដែលគាត់ចូលចិត្តពិសាខ្មុំហើយថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបអាំងខ្មុំបែបងាយងាយនៅក្នុងគ្រួសាររបស់បងប្អូនបើសិនជាបងប្អូនចង់ដឹងថារបៀបអាំងខ្មុំរបស់ខ្ញុំបែបណាតោះទៅអាំងជាមួយនឹងខ្ញុំទាំងអស់គ្នា អញ្ចឹងថ្ងៃនេះយើងមានផ្លិតខ្មុំរបស់យើងបែបនេះហើយចំពោះខ្មុំរបស់យើងថ្ងៃនេះគឺមានកូនខ្ចីៗមែនទែនដំបូងយើងហាន់ស្លឹកខ្ទឹមល្អិតៗបែបនេះមកហើយយើងទុកមួយឡែកសិនបន្ទាប់មកខ្ញុំចាប់ផ្ដើមជាខ្មុំហើយខ្មុំនេះខ្ញុំជាយកមួយចំណិតដើម្បីយកទៅអាំងយើងជាមួយចំណិតហ្នឹងយើងងាយស្រួលនៅក្នុងការវេចខ្ចប់នៅពេលដែលយើងអាំង បន្ទាប់ពីខ្ញុំជាហើយបងប្អូននេះខ្ញុំចង់បង្ហាញបងប្អូនពីខ្មុំរបស់យើងឃើញថាកូនខ្មុំរបស់យើងខ្ចីៗល្អបែបនេះអញ្ចឹងនៅពេលដែលយើងមានខ្មុំខ្ចីយើងយកទៅអាំងរសជាតិរបស់ខ្មុំហ្នឹងកាន់តែឆ្ងាញ់បន្ថែមទៀតឥឡូវនេះខ្ញុំចាប់ផ្ដើមយកខ្មុំមកប្រឡាក់ជាមួយនឹងអំបិលហើយចំពោះអំបិលរបស់យើងយើងរោយពីលើបែបហ្នឹងមកបងប្អូនយើងរោយរហូតដល់សព្វសាច់ខ្មុំ បន្ទាប់ពីយើងរោយអំបិលរួចហើយខ្ញុំបន្ថែមជាមួយនឹងទឹកខ្មុំទឹកខ្មុំរបស់ខ្ញុំបងប្អូនឃើញរាងខ្មៅបន្តិចហើយក៏ខាប់ខ្លាំងដែរដោយសារខ្ញុំទិញទុកយូរហើយអញ្ចឹងហើយពណ៌របស់ទឹកខ្មុំនឹងឡើងខ្មៅប៉ុន្តែទឹកខ្មុំនេះសុទ្ធល្អណាស់បងប្អូនហើយយើងបន្តលាបពីលើបែបនេះមករហូតដល់សព្វ ពេលដែលយើងលាបទឹកខ្មុំសបបានល្អហើយខ្ញុំបន្ថែមជាមួយនឹងម្ទេសពីលើបន្ថែមទៀតហើយចំពោះម្ទេសនេះខ្ញុំបានបុកទុករួចរាល់ហើយសម្រាប់យកមកលាបជាមួយនឹងខ្មុំចំពោះម្ទេសយើងអត់មានដាក់គ្រឿងអីផ្សេងទៀតទេបងប្អូនខ្ញុំប្រើម្ទេសនឹងសុទ្ធតែម្ដងបើសិនជាបងប្អូនខ្លះគាត់ចូលចិត្តប្រឡាក់មានប៊ីចេងមានខ្ទឹមមានអីអញ្ចឹងក៏គាត់អាចដាក់តាមចំណង់ចំណូលចិត្តប៉ុន្តែសម្រាប់ខ្ញុំគ្រួសារខ្ញុំផ្ទា
chăng anh chăng sập khi nhóm thưa tại bài này tê ឥឡូវនេះឃើញថារួចរាល់ហើយអញ្ចឹងហើយខ្ញុំចាប់ដើមខ្ចប់ជាមួយនឹងស្លឹកចេកដើម្បីយកទៅអាំងបន្តហើយបើសិនជាបងប្អូនខ្ចប់ស្លឹកចេកបែបនេះហើយបងប្អូនចង់រុំខ្ចប់អាលុយមីញ៉ូមពីលើបន្ថែមទៀតបងប្អូនក៏អាចធ្វើទៅតាមនឹងបានប៉ុន្តែខ្ញុំថ្ងៃនេះចង់បានបែបក្លិនឈ្ងុយពីស្លឹកចេកហើយធម្មជាតិសុទ្ធណាអញ្ចឹងខ្ញុំអត់ប្រើអាលុយមីញ៉ូមទេខ្ញុំប្រើស្លឹកចេកសុទ្ធតែម្ដងហើយចំពោះស្លឹកចេកវិញនៅពេលដែលយើងយកមកខ្ចប់ហើយយើងយកទៅចម្អិនលើភ្លើងជាមួយនឹងមុខម្ហូបរបស់យើងវាធ្វើឲ្យមានក្លិនឈ្ងុយនៅក្នុងមុខម្ហូបរបស់យើងបន្ថែមហើយក៏បង្កើនរសជាតិនៅក្នុងមុខម្ហូបរបស់យើងផងដែរឥឡូវនេះការវេចខ្ចប់រួចរាល់ហើយអញ្ចឹងហើយខ្ញុំចាប់ផ្ដើមដាក់អាំងតែម្ដងចំពោះការអាំងរបស់យើងយើងអត់ប្រើភ្លើងខ្លាំងពេកទេយើងប្រើភ្លើងតិចល្មមព្រោះខ្មុំវាងាយនៅក្នុងការឆ្អិនមែនទែននៅពេលដែលអាំងយើងអាចថែភ្លើងរបស់យើងឲ្យមែនទែនហើយឧស្សាហ៍មើលហើយប្រែចុះឡើងដោយសារយើងអាំងស្លឹកចេកវាខុសពីយើងអាំងជាមួយនឹងអាលុយវិញ្ញោមនៅពេលដែលអាំងខ្មុំរបស់យើងឃើញថារាងឆ្អិនបន្តិចហើយខ្ញុំចាប់ផ្ដើមបកខ្មុំមើលហើយនៅត្រង់កន្លែងនេះបងប្អូនខ្ញុំបន្ថែមជាមួយនឹងទឹកខ្មុំបន្ថែមបន្តិចទៀតដើម្បីឲ្យខ្មុំរបស់យើងមានរសជាតិកាន់តែផ្អែមហើយឆ្ងាញ់ផងដែរ
nó bây đây khi nhom mình thay tất cả mông bị lơ nâng hái khi nhom có mình thay chỉ mùi nâng sặc tâm dừng rồi sặc tâm nằm bay ở miền cạn chân núi hái khi nhom có ban dọc sặc chết một rọc bị lơ bài ní nằm bay ở chân sặc tâm mình tịnh hai bông phôi nó bây đây khơi tất cả mông để hồ mặc kín hái pu bài ní bông phôi có mía rau than nó khơi clean trong nhám đai men on lời ní khơi thật mồm ăn bò dưỡng bàn chân rủi ro hai bò có tùm nón hai rùi chết có chân ngành xâm rập khuôn khi nhóm tóc nhóm vô khơi tham mục mà hốp cư chìa rộp bọt ai xâm khăn bòm phót xâm rập mà nụ cực nìa chân hai thuê bắt tay mà nụ rùi nơi bseng bseng khnìa ca kết ca mơ khơi có bseng bì khnìa chùm bù ca chùm ân mà hốp có ai miên lẹ cả nạ khóc nìa tịch tuốt hai chùm bù ca tự tu rượu rùi chết có miên lẹ cả nạ khóc nìa tịch tuốt đài bần tay khi nhóm chưa tha chùm bù ca cho chất mục mà hốp ai nhận đổi khnìa hai mà hốp ni mùi mình đa chúng phụ khám mông cư chìa một mô hộp mà giác đài bà chìa chôn cam bà chìa dưỡng nì dùng nhằm chìa bà xe xâm rạp bông phá ô đài nơi ti chôn nọ bọn gọt chô chất nâng nì dùng nọc nông ca xoay nhờ rô khám mông bây nọ tam đâm bọn bây phnông xem xênh đâm bây dột một nhằm bông phá ôn khá là có gọt ăn tư bông phá ôn khá là có gọt nì dùng nhằm cha ưng chân tư bần tay chúng phụ ca nì dùng nhằm cha ư cư phía chán cư kì nhằm khám mông tội tội tay khám mông thông bạp ní phía chán cư kê dột mà ăn bạp ní tớp kì nhằm chân hai bông phá ôn tùm nông mình tên hai khám mông bao dưỡng chân bàn lọ hai chúng phụ rù chiến với mình rù chiến bài lòm lòm bì em bớt hay nâng rù chiến phá em tích tích bì tức khám mông vơ ao khám mông bao dưỡng mình rù chiến can tích chân ngành hoa cún bông phôn chấm bùa ca tam đan tu sơn nam một mồ hôi một mục ní bông phôn cầm phơi chui lại nắng xía chấm bùa một mồ hôi một mục ní nằm bay từ tua ban một mồ hôi thay bàn thay tiền.